ទុំលំអនកាយនិងគោរពនិងជម្រាបសួរទូទស្សនិកជនជាទីមេត្រីព្រឹត្តិការណ៍នៃការព្យាយាមបំភ្លៃនិងរុញសភាពការពាក់ព័ន្ធទៅនឹងតំបន់អភិវឌ្ឍត្រីកោន CLVDTA ដែលមានកម្ពុជាយើងកាឡាវនិងវៀតណាមហើយកម្ពុជារបស់យើងនេះមានខេត្តចំនួន4គឺកាចេះស្ទឹងត្រែងមណ្ឌលគិរីនិងរតនគិរីបានខ្លាយទៅជាព្រឹត្តិការណ៍មួយដែលនាំឲ្យរំជើបរំជួលនៅក្នុងសង្គមរបស់យើងមែនទែនជាពិសេសពីសំណាក់អ្នកនយោបាយដែលមានចេតនាពឹសពុលហ្នឹងគឺថាបានព្យាយាមប្រឹងប្រែងរុញច្រាននៅព្រឹត្តិការណ៍នេះបង្កើតជាការយល់ច្រឡំនៅក្នុងសាធារណមតិនៃប្រជាពលរដ្ឋខ្មែររបស់យើងទន្ទឹមនឹងគ្នានោះយើងក៏បានឃើញថាគ្រប់បណ្ដាញផ្សព្វផ្សាយទាំងអស់ហើយបានព្យាយាមចោះមកស្វែងរកការបំភ្លឺនិងបង្ហាញនៅការពិតទៅលើរឿងរ៉ាវនៃកិច្ចសហប្រតិបត្តិការនៃកិច្ចអភិវឌ្ឍតំបន់ត្រីកោននេះខ្ញុំក៏បានធ្វើដំណើរតាមព្រំដែនជាបន្តបន្ទាប់ពីខេត្តមួយទៅខេត្តមួយកាចេះមណ្ឌលគិរីឥឡូវនេះក៏បានធ្លាក់មកដល់ខេត្តរតនគិរីដែរហើយក៏ប្រហែលជាខ្ញុំនេះធ្វើដំណើរមករៀងក្រោយគេបន្តិចបើនិយាយជាមួយនឹងបណ្ដាញសារព័ត៌មានផ្សេងផ្សេងបាទអញ្ចឹងមកដល់ថ្ងៃអាទិត្យទី18នេះខ្ញុំក៏ទទួលបានឱកាសពីឯកឧត្តមអភិបាលខេត្តរតនគិរីគឺឯកឧត្តមញ៉ែមសំអឿនដើម្បីបានកិច្ចជជែកនិងផ្ដល់នៃការបំភ្លឺមួយចំនួនទៅលើអ្វីដែលជាការលើកឡើងរបស់ក្រមអ្នកនយោបាយប្រឆាំងហើយក៏ដូចជាបំភ្លឺទៅលើភាពមន្ទិលសង្ស័យអីមួយចំនួនជូនទៅដល់បងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងដែលមានបេះដូងពិតប្រកបស្នេហាជាតិស្នេហាទឹកដីពិតប្រកបហើយគាត់ព្រួយបារម្ភរឿងខ្លាចបាត់បង់ទឹកដីហ្នឹងអញ្ចឹងគឺថាពេលដែលគេញុះអញ្ចឹងធ្វើឲ្យគាត់កើតការសង្ស័យក្នុងចិត្តអញ្ចឹងដើម្បីច្បាស់មានតែយើងចុះមកដល់តំបន់ព្រំដែនហើយយើងជួបជាមួយនឹងម្ចាស់ទឹកដីពិតប្រកបដើម្បីគាត់បានបំភ្លឺតែម្ដងអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំសូមនាំទូតជនទៅជួបនឹងការជជែករវាងខ្ញុំជាមួយនឹងឯកឧត្តមញ៉ែមសំអឿនបាទជម្រាបសួរឯកឧត្តមបាទឯកឧត្តមខ្ញុំចង់ឲ្យឯកឧត្តមជួយបញ្ជាក់ជាដំបូងបន្តិចពាក់ព័ន្ធទៅនឹងកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោន CLVDTA នេះយើងឃើញថាបងប្អូនបានលើកឡើងអំពីបញ្ហាជំរងចម្រាស់ច្រើននៅក្នុងរឿងនេះដោយឡែកសម្រាប់ឯកឧត្តមដែលជាថ្នាក់ដឹកនាំនៅក្នុងខេត្តរតនគិរីនេះផ្ទាល់តែម្ដងយ៉ាងម៉េចដែរកិច្ចសហប្រតិបត្តិការដែលមានរយៈពេល25ឆ្នាំនេះវាជាផ្លែផ្កាអីយ៉ាងម៉េចសម្រាប់ខេត្តរតនគិរីបាទសូមអរគុណខ្ញុំបាទញ៉ែមសំអឿនអភិបាលខេត្តរតនគិរីបាទសូមជម្រាបថាខេត្តរតនគិរីគឺជាខេត្តមួយក្នុងចំណោមខេត្តទាំង4ដែលយើងបានកិច្ចសហប្រតិបត្តិការតំបន់ត្រីកោនអភិវឌ្ឍ CLVDTA នេះខ្ញុំសូមជម្រាបថាខេត្តរតនគិរីយើងខ្ញុំមានព្រំប្រទល់ជាមួយនឹងឡាវចំនួន170គីឡូម៉ែត្របាទនៅទីនេះយើងបានធ្វើព្រំយើងបានចុះបង្គោលព្រំដែនរួចហើយចំនួន2ចំណុចបង្គោល099ដល់145បាទយើងមានព្រំដែនជាប់ជាមួយនឹងវៀតណាមសាធារណរដ្ឋសង្គមវៀតណាមចំនួន223គីឡូម៉ែត្របាទយើងជាប់ខេត្ត2គឺខេត្តកណ្ដុំនិងខេត្តយាឡាយ
នៅនេះយើងបានធ្វើព្រំដែនរួចហើយបោះបង្គោលព្រំដែនហើយពីបង្គោលលេខ1ចំណុចមុំ3កន្ទុយនេះរហូតមកដល់បង្គោលលេខ30នៅច្រកទ្វារអន្តរជាតិអូយ៉ាដាវបាទអញ្ចឹងទេយើងនៅសល់តែបង្គោលលេខ31ដល់បង្គោលលេខ40អញ្ចឹងយើងជាមួយនឹងព្រំដែនវៀតណាមនេះយើងបានបោះបង្គោលចំនួន2/3រួចទៅហើយបាទខ្ញុំសូមជម្រាបថាខេត្តយើងខ្ញុំនេះមានផ្ទៃដី17782គីឡូម៉ែត្រឡាយើងមានក្រុងស្រុកចំនួន9យើងមានឃុំសង្កាត់ចំនួន50យើងមានភូមិចំនួន243ភូមិបើនិយាយពីប្រជាពលរដ្ឋរបស់យើងយើងមានដល់230,000នាក់អានេះជាមូលបាទនេះ230,000 1000ជាងបាទហើយតែ1000ជាងនៅខេត្តរណរីរបស់យើងនេះមានបងប្អូនជនជាតិដើមភាគតិចចំនួន8បាទគ្រប់បាទមានចារាយមានកំពូនមានក្រឹងមានភ្នំមានចក់មានកវ៉ែតមានលុនបាទហើយបាទមានច្រើនបាទជនជាតិភាគតិចបាទបាទរាប់មិនអស់បាទអញ្ចឹងនេះជាទីតាំងភូមិសាស្ត្ររបស់ខេត្តយើងហើយខេត្តយើងក៏ជាប់ជាមួយនឹងខេត្តមណ្ឌលគិរីនៅខាងត្បូងហើយខាងលិចក៏ជាប់ជាមួយនឹងខេត្តស្ទឹងត្រែងផងដែរបាទខ្ញុំសូមជម្រាបថាខេត្តរតនគិរីបើយើងធ្វើដំណើរអានេះខ្ញុំចង់និយាយថាតើវាមានការអភិវឌ្ឍអីខ្លះក្រោយអំពីដែលយើងកិច្ចសហប្រតិបត្តិការដែលជាគម្រិតគោលតាមរបស់សម្ដេចទីជោគបាទនៅឆ្នាំ1999បាទដល់ពេលនេះ25ឆ្នាំហើយនោះតើយើងមានការអភិវឌ្ឍអីខ្លះបាទខ្ញុំសូមជម្រាបបងប្អូនទស្សនិកជនថាបើសិនជាបងប្អូនធ្វើដំណើរមកខេត្តរតនគិរីមុនឆ្នាំ2012បងប្អូនបើធ្វើដំណើរតាមផ្លូវគោកពីកាចេះទៅឆ្លងកាត់កាចេះស្ទឹងត្រែងមកខេត្តយើងបាទត្រូវប្រើរយៈពេល4ថ្ងៃ4យប់បាទចុះពិបាកណាស់បងប្អូនហើយបងប្អូនអាចធ្វើដំណើរតាមអាកាសបាទតាមយន្តហោះនឹងធ្វើដំណើរតាមវៀតណាមតាមដំណើរយើងចូលមកខេត្តយើងខេត្តយើងពីដើមគេហៅថាខេត្តដែលដីស្អិតណាបាទដីស្អិតនេះក្នុងន័យថាកាលណាយើងមកហើយយើងមិនចង់ទៅណាទេដោយសារតែយើងពិបាកហេដ្ឋារចនាសម្ព័ន្ធផ្លូវនឹងពិបាកមែនទែនបាទពិបាកមែនទែនហើយក្រុងបានលុងនេះគឺថាជាជនបទដូចជនបទអញ្ចឹងបងប្អូនបើថាខែប្រាំងវិញគឺហុយបាទដីហុយបើថាខែភាសាវិញគឺភកបាទបាទមើលមិនយល់ទេបើថាមានបន្ទោមានឡាននេះមើលមិនយល់ទេបាទតែជាខ្ញុំនេះអញ្ចឹងការអភិវឌ្ឍនឹកខ្ញុំនិយាយថាហេដ្ឋារចនាសម្ព័ន្ធតែមួយផងបាទអញ្ចឹងវានៅការវិនិយោគក៏យើងមិនមានអីដែរបាទអញ្ចឹងអ្វីផ្សេងផ្សេងទេសចរក៏អត់ដែរបាទបាទតិចតួចបំផុតមានតែអ្នកបញ្ជាប្រដ្ឋនៅទីនេះហើយតែអ្នកធ្វើការជារាជការជាអីទេបាទបាទអញ្ចឹងទេយើងពិនិត្យមើលពីការនឹងមកហើយមកដល់ឥឡូវតើវាខុសគ្នាយ៉ាងណាខ្ញុំសូមជម្រាបថាខុសគ្នាមេឃហើយនឹងដីបាទបាទយើងចូលអភិវឌ្ឍកិច្ចសហប្រតិបត្តិការតំបន់ត្រីកោណ CLV នេះបាទបាននេះថាខាងខ្មែរយើងអភិវឌ្ឍខាងយើងបាទបាទខាងវៀតណាមគាត់អភិវឌ្ឍខាងវៀតណាមខាងឡាវគាត់អភិវឌ្ឍខាងវៀតណាមបាទខ្មែរយើង4ខេត្តឡាវ4ខេត្តវៀតណាម5ខេត្តបាទបាទអញ្ចឹងយើងការពារបូរណភាពទឹកដីឲ្យគ្នាទៅវិញទៅមកបាទការឆ្លងកាត់ក៏ត្រូវឆ្លងកាត់ច្បាប់ដូចគ្នាបាទតោវិញដូចគ្នាបាទអញ្ចឹងអត់មានអីត្រូវយើងគិតថាយើងត្រូវបាត់បង់អីទេបាទអញ្ចឹងយើងហើយយើងឆ្លងកាត់ត្រូវមាន passport បាទបាទមានវីសាបាទបាត់វីសា passport យើងមិនអាចឆ្លងកាត់បានទេបាទនេះយើងច្បាស់លាស់ទៅនឹងទាំងអស់គ្នា
បាទឥឡូវព្រំដែនរបស់យើងយុទ្ធសាស្ត្រនៃព្រំដែនការពារព្រំដែនខ្ញុំនិយាយខែតិចដែរតែទី1យើងមានរបស់បង្គោលព្រំដែនបាទបាទទី2យើងមានផ្លូវយុទ្ធសាស្ត្រព្រំដែនដែលសម្ដេចលោកបានកំណត់ព្រំដែនលោកបានធ្វើបានបាទបាទទី3យើងមានប្រជាពលរដ្ឋនៅតាមព្រំដែនបាទបាទទី4យើងមានអីមានកងយុទ្ធពលខេមរៈភូមិណាបាទដាក់គុំភាគបាទភាគ1បាទបាទហើយយើងមានកងតពបាលរយៈព្រំដែនបាទការពារព្រំដែនបាទតាមព្រំដែនហ្នឹងបាទអញ្ចឹងជារៀងរាល់ថ្ងៃគាត់ល្បាតតាមព្រំដែនបាទល្បាតតាមព្រំដែនគឺគាត់ល្បាតតាមព្រំដែនហើយមានរបាយការណ៍ជាទៀងទាត់មកខ្ញុំបាទបាទបើទៅម៉ោង5មានរបាយការណ៍ហើយបាទបាទនេះម៉ោងនេះមានហើយរបាយការណ៍មកខ្ញុំជាទៀងទាត់ដល់មកខ្ញុំទៅធ្វើរបាយការណ៍ដល់ជូនទៅថ្នាក់លើបាទបាទនេះបើយើងនិយាយយុទ្ធសាស្ត្រហើយយុទ្ធសាស្ត្រមួយទៀតគឺការចុះបញ្ជីដីធ្លីបាទបាទការចុះបញ្ជីដីធ្លីនេះឥឡូវយុវជនស្ម័គ្រចិត្តឥឡូវនេះជិត100នាក់បាទដើម្បីចុះបញ្ជីដីធ្លីជូនបងប្អូនប្រជាពលរដ្ឋបាទចុះបញ្ជីដីធ្លីយើងមិនប្រថាប់ដល់អាជ្ញាធរបាទបាទកាលណាប្រថាប់ដល់អាជ្ញាធរវាជាអាជ្ញាធរយើងដែរបាទបាទបាទជាអាជ្ញាធរដែរតែរឿងអីយើងត្រូវបាត់បង់ឥឡូវភូមិរបស់យើងមាន243ភូមិអញ្ចឹងយើងដល់សល់បងយើងថាមិនយើងបាត់ដើម្បីបាត់ភូមិយើងមិនបានបាទបាទប្រជាពលរដ្ឋគាត់មានដីរបស់គាត់បាទគាត់មានដីរបស់គាត់ឥឡូវនេះសំបីចំនួនដីធ្លីតែតាមព្រំទៅ1ម៉ែត្រ2ម៉ែត្រគាត់ឆ្លោះគ្នាបាត់ទៅហើយណាបាទបាទគាត់ឆ្លោះគ្នាបាត់ហើយដែលយើងដោះស្រាយក្រៅព័ន្ធតុលាការផងដោះស្រាយតាមតុលាការផងបាទបាទរឿងអីយើងទៅអំបងដីតោះទីអានេះយើងនិយាយពីរឿងថាខ្លាចបាត់បងចឹងណាបាទនេះខ្ញុំបើកវងចោតទៅនឹងតិចចុះបាទឥឡូវការអភិវឌ្ឍក្រោយនេះដូចខ្ញុំនិយាយចឹងហេដ្ឋារចនាសម្ព័ន្ធមានហើយបាទបាទឥឡូវទេសចររបស់យើងកើនក្នុងប្រទេសបនម្ដងម្ដងបនជាតិយើងកើនឡើងដល់150,000ទៅ200,000នេះទេសចរកំណើននេះដោយសារមានផ្លូវមកបោសាមានផ្លូវឥឡូវបងប្អូនធ្វើដំណើរយប់ក៏បានថ្ងៃក៏បានឥឡូវចូលចិត្តធ្វើដំណើរយប់បាទបាទតាមរថយន្តអីដូចរថយន្តក្រុងចាស់អាបើសទំនុំហ្នឹងយើងអត់មានបារម្ភចោលផ្លន់អីដូចមុនទៀតទេបាទបងប្អូនកៅជាងកៅជាងឆ្លងកាត់មិនបានទេបារម្ភមើលចោលផ្លន់ណាបាទហើយក្រុងបានលងយើងនេះជាផ្លូវជាទីក្រុងមួយដែលមានហេដ្ឋារចនាសម្ព័ន្ធផ្លូវធំធំបាទហើយនៅផ្លូវភ្លោះបាទជួងលោកតែងសរសើរណាបាទក្រុងនៅកម្ពុជាយើងនេះក្រុងនៅសុខាយើងនេះក្រុងដែលធំជាងគេគឺផ្លូវដែលធំជាងគេគឺក្រុងបានលុងបាទបាទពួកយើងមានផ្លូវភ្លោះធំធំសងខាងមកខាងពីរពីរឯណោះបាទបាទអញ្ចឹងខ្ញុំសូមជម្រាបថាកំណើនទេសចរកំណើនអ្នកវិនិយោគបាទឥឡូវវិនិយោគទៅលើវិស័យកសិឧស្សាហកម្មបាទវិនិយោគនោះវាមានស្អីខ្លះវាមានកៅស៊ូបាទបាទវាមានចេកអំបងលឿងបាទខ្ញុំមុននឹងដល់រឿងវិនិយោគខ្ញុំចង់មិញឃើញអាយដាមថាមានកំណើនទេសចរកំណើនអីខ្ញុំចង់និយាយអំពីកំណើនប្រជាពលរដ្ឋក្នុងរយៈពេល25ឆ្នាំមានការកើនយ៉ាងម៉េចនៅពេលដែលយើងអភិវឌ្ឍព្រោះធម្មតាទៅពេលយើងមានហេដ្ឋារចនាសម្ព័ន្ធអីប្រជាពលរដ្ឋបោះវិឆ្ងាយក៏គាត់សម្លឹងមើលដែរឥឡូវវាស្រួលទៅរតនគិរីអីចឹងគាត់ចេះទៅមកគាត់មានអារម្មណ៍ថាចង់មកខេត្តរតនគិរីចឹងចំណូលសុខនឹងក៏មានច្រើនដែរមិនមានតែអ្នកកើតនៅក្នុងខេត្តរតនគិរីបងប្អូនមកពីខេត្តផ្សេងផ្សេងច្បាស់ជាមានច្រើននៅទីនេះព្រោះគាត់មើលឃើញថាជាឱកាសមួយនៃការកកើតនៅជីវភាពរបស់គាត់ពីថ្ងៃមិញខ្ញុំទៅដល់ខាងតាវែងទៅដល់ខាងវឿនសាយអីសួរសុទ្ធតែបងប្អូនមកពីខេត្តផ្សេងផ្សេងអញ្ចឹងខ្ញុំចង់ដឹងតិចដែរមានកំណើនប្រជាពលរដ្ឋយ៉ាងម៉េចហើយកម្រិតជីវភាពបងប្អូនប្រជាពលរដ្ឋក្នុងរយៈពេល25ឆ្នាំយ៉ាងម៉េចដែរខ្ញុំសូមជម្រាបថាខ្ញុំមកនៅទីនេះវារយៈពេល10ឆ្នាំហើយបាទអញ្ចឹងការពីខ្ញុំមកនៅទីនេះប្រជាពលរដ្ឋរបស់យើងវាត្រឹម 170,000 នាក់បាទបាទនេះយើងនិយាយជាទូទៅណាឥឡូវយើងឡើងដល់ជាង 230,000 នាក់បាទហ្នឹងហើយអញ្ចឹងហើយខ្ញុំសូមជម្រាបថាលំហូរចូលជាចំណូលស្រុកហ្នឹងណាបាទប្រជាពលរដ្ឋយើងពីខេត្តផ្សេងៗមកនេះច្រើនណាស់
បាទមានកំពង់ចាមមានព្រៃវែងមានតកែវបាទមកទីនេះច្រើនឥឡូវយើងកំណើពូននេះសម្បោការងារបងប្អូនបាទសម្បោការងារណាបាទវិស័យទៅលើវិស័យកសិកម្មអានេះខ្ញុំនិយាយតែវិស័យកសិកម្មមួយចឹងបាទសូម្បីតែក្រុមហ៊ុនថាកោអាគរីមួយដែរឥឡូវនេះគាត់ខ្វះកម្មករពីចន្លោះពី3000ទៅ5000ដែរព្រោះតែកំណើនការងារនេះទៅមានប្រជាពលរដ្ឋមកបាទបាទហើយលក្ខខណ្ឌល្អការងារហើយអត់ក្រោមប្រាក់ខែអត់ក្រោមមួយលានរៀលទេបាទបាទនេះល្អមែនទែនបងប្អូនអឺបើពីជីវភាពវិញយើងឃើញកម្រិតកើនយ៉ាងម៉េចដែរបងប្អូនប្រជាពលរដ្ឋយើងពីមុនមកយ៉ាងម៉េចការរស់នៅព្រោះស្ថានភាពជីវភាពអាចឆ្លុះបង្ហាញតាមរយៈនៃការរស់នៅប្រចាំថ្ងៃគាត់ហើយបើថាជីវភាពគាត់អត់ប្រកបជាគាត់មិនទៅទិញម៉ូតូជីទេបើគាត់អត់ប្រកបជាគាត់មិនធ្វើផ្ទះឲ្យធំទេបើគាត់អត់គាត់មិនអាចទៅរបៀបរស់នៅឲ្យរឿងស៊ីវិល័យអីមិនកើតទេរឿងនោះអត់មានអីលាក់បាំងផ្នែកយើងកើតទេបាទបាទអញ្ចឹងជីវភាពគាត់យ៉ាងម៉េចដែរឥឡូវជីវភាពរស់នៅតាមស្រែតាមចំការណាបាទគាត់ក្មេងៗមានសាលារៀនសាលារៀនទៅដល់បាទគាត់មានទូរស័ព្ទសិតស្មាតហ្វូនប្រើបាទបាទហើយគ្រួសារគាត់មានស្អីអាគោយន្តកន្ត្រៃណាបាទតែឆ្នៃអីណាបាទអញ្ចឹងឃើញជីវភាពរបស់គាត់ម្នាក់ម្នាក់គាត់យល់ដឹងទាំងអស់គាត់មានចំការមានអីរបស់គាត់បាទហើយឥឡូវនេះឥឡូវនេះចាប់ដើមល្ងាចស្មើនឹងចាប់ពីម៉ោង4ទៅនៅជុំវិញបឹងកសាយនេះគឺបន្តិចទៀតច្រើនទៅសិតអ្នកមហាប្រាណបាជីវរដ្ឋបាជីវរដ្ឋមហាប្រាណបាទយើងមើលទស្សនវិជ្ជារបស់គាត់ទៅទៅបាទបាទឥឡូវយើងបើនិយាយពីវិស័យទេសចរកើនផ្ទះសំណាក់និយាយផ្ទះសំណាក់ចូល30ផ្ទះសំណាក់បើនិយាយពីអូតែធំធំយើងមានដល់13អូតែធំធំបាទឥឡូវផ្សាររបស់យើងទីទៀងទាត់ចរន្តនៃមនុស្សចេញចូលច្រើនបាទឡានទេសចរចេញចូលច្រើនបាទបងតាហើយរបៀបការរស់នៅរបស់គាត់ឲ្យតែយើងឃើញចូលហាងឃើញការស្លៀកពាក់ឃើញអីហ្នឹងយើងយល់ថាគាត់វាមានកម្រិតមួយបាទកម្រិតមួយហើយបាទបាទជីវភាពគាត់រៀងប្រសើរបាទចាប្រសើរបាទឥឡូវមានអីខ្លះក្នុងវិស័យមិញខ្ញុំនិយាយតែវិស័យកសិកម្មអញ្ចឹងបាទឥឡូវនេះយើងឥឡូវយើងចង់ស្វែងអំពីការវិវត្តស្ថានភាពភូមិសាស្ត្រនៅក្នុងខេត្តរតនគិរីក៏ដូចជាស្ថានភាពជីវភាពរបស់បងប្អូនប្រជាពលរដ្ឋចង់ពួកអាយដាមបានព្យាយាមទាញភ្ជាប់ទៅរឿងវិនិយោគបាទអញ្ចឹងឥឡូវនេះខ្ញុំចង់ចូលទៅការជជែករឿងវិនិយោគនេះតែម្ដងទៅចុះ CLV ឃើញថាបើតាមអីដែលជាការបញ្ជាក់របស់សម្ដេចតេជោសម្ដេចធិបតីក៏ដូចជាឯកសារដែលត្រូវបានបង្ហាញដោយលោកជំទាវចំនិមលហ្នឹងយើងផ្ដោតសំខាន់មែនទែនគឺរឿងធ្វើឲ្យសេដ្ឋកិច្ចប្រសើរនៅខេត្តដែលយើងជាប់គ្នាដែលសុទ្ធសឹងតែជាខេត្តដែលដាច់ស្រយាលហ្នឹងឯងអញ្ចឹងផ្ដោតសំខាន់គឺលើរឿងសេដ្ឋកិច្ចនេះជំរុញការវិនិយោគស្រួលការធ្វើពាណិជ្ជកម្មអីផ្សេងៗដើម្បីទាក់ទាញឲ្យមានការវិនិយោគព្រោះដូចខេត្តរតនគិរីខេត្តមណ្ឌលគិរីអីនេះឆ្ងាយឆ្ងាយណាបើថាយើងអត់មានគោលការណ៍នៃការលើកទឹកចិត្តណាមួយទេហើយអ្នកវិនិយោគគាត់មិនអាចមកព្រោះចង់ដឹកតំណែងពីរតនគិរីទៅសមុទ្រកម្ពុជានោះឆ្ងាយមែនទែនតែម្ដងទៅដល់ខេត្តព្រះសីហនុអញ្ចឹងបើមិនមានគោលការណ៍នៃការលើកទឹកចិត្តអីណាមួយប្រហែលជាពិបាកតាក់ទាញការវិនិយោគនេះអញ្ចឹងខ្ញុំចង់ឲ្យអាយដាមជួយបញ្ជាក់តិចថានៅក្នុង CLV ហ្នឹងមានជាយុទ្ធសាស្ត្រលើកទឹកចិត្តដល់ការធ្វើពាណិជ្ជកម្មការវិនិយោគនឹងបែបម៉េចខ្ញុំសូមជម្រាបថាដោយសារតែយើងមានផ្លូវច្រកអន្តរជាតិច្រកវាអូចាដាវនេះណាហេតុតែរចនាសម្ព័ន្ធយើងល្អគឺផ្លូវនេះដឹកជញ្ជូនយ៉ាងសំខាន់ឥឡូវអ្នកវិនិយោគទាំងអស់ហ្នឹងគាត់ធ្វើដំណើរតាមហ្នឹងកុងតឺន័រជារៀងរាល់ថ្ងៃបាទដើម្បីដឹកចេញទៅក្រៅប្រទេសបាទហ្នឹងហើយអញ្ចឹងទេដោយសារហេតុថារចនាសម្ព័ន្ធដោយសារយើងមានច្រកអន្តរជាតិនេះហើយបាទក្នុងមួយថ្ងៃមួយថ្ងៃយើងមានបើជាកំណើនទាំងតំណែងកំណើនទាំងមនុស្សចេញចូលបាទអញ្ចឹងច្រកនេះវាសំខាន់ណាស់ការតភ្ជាប់និយាយរួម CLV នេះគឺជាការតភ
ភ្ជាប់ទេបងប្អូនគឺជាការតបភ្ជាប់ចរន្តសេដ្ឋកិច្ចចរន្តបាទចរន្តសេដ្ឋកិច្ចការដឹកជូនដែរអីហ្នឹងពួកយើងដឹកជូនឆ្លងប្រទេសក្នុងប្រទេសអញ្ចឹងបើអត់មានការព្រមព្រៀងអីគ្នាណាមួយក្នុងការធ្វើដំណើរឆ្លងគ្នាយើងមិនអាចដឹកបានទេព្រោះប្រទេសគេអធិបតេយ្យរបស់គេយើងចង់ទៅដឹកឡានយើងអីចូលទៅដឹងបើអត់មានឆ្លងកាត់ឬក៏មិនមានការព្រមព្រៀងណាមួយយើងមិនអាចឆ្លងបានមិនអញ្ចឹងឯងបាទដំណេញទាំងអស់ដែលផលិតផលទាំងអស់ដែលបងប្អូនផលិតបានក្រុមហ៊ុនផលិតបានបាទបាទត្រូវចេញទៅតាមច្រកនេះបាទបាទចេញតាមច្រកនេះវាលឿនបងប្អូនបើយើងទៅតាមកំពង់សោមយូរបាទបាទអញ្ចឹងគាត់ទៅប្រុសនេះទៅខាងវៀតណាមអញ្ចឹងវៀតណាមគេមានផែគេមួយធំនៅតែនេះគូញើបាទនៅខេត្តកន្ទុំអញ្ចឹងគេដឹកទៅហ្នឹងជាផ្សេងណាវិញយូរខាងជនជាតិចិនគាត់ដឹកយកទៅអញ្ចឹងគឺគាត់ទៅតាមច្រកនោះគឺលឿនបំផុតអស់លុយតិចបាទបាទអញ្ចឹងវាមានសារៈសំខាន់ហើយផ្លូវនេះអាកាតោជាប់យ៉ាងម៉េចបងប្អូនថាររចនាសម្ព័ន្ធដឹកជញ្ជូននឹងបួយហើយពាណិជ្ជកម្មទេសចរបាទបាទហើយការតភ្ជាប់បណ្ដាញអគ្គិសនីពីមុនខេត្តយើងអត់មានបណ្ដាញអគ្គិសនីទេបាទហើយយើងមិនងាយតភ្ជាប់ពីក្រៅមកទេបាទអញ្ចឹងទេខេត្តយើងប្រើអគ្គិសនីទេនេះឥឡូវ25មេ10មេយើងយកចេញពីវៀតណាមហើយយកចេញនេះតាំងតែពីយើង CLV ចាប់ដើមមកអើបាទបាទជុំបើយើងអត់មានចូល CLV យើងបានភ្លើងរបស់បាទព្រោះកាលនោះយើងអត់មានលទ្ធភាពប្រគត់ផ្គងភ្លើងដោយខ្លួនយើងយើងអត់មានវារីអគ្គិសនីមានអីច្រើនទេកាលពី99នោះបាទបាទអញ្ចឹងសម្រាប់សារៈសំខាន់ណាបងប្អូនហើយអញ្ចឹងតែខ្ញុំសូមជម្រាបថាការដែលយើងចូល CLV នេះគឺជាការដែលបឋមត្រាជាការដែលការពារទឹកដីរបស់យើងទៅវិញទេបាទមិនអញ្ចឹងគេស្គាល់ទឹកដីយើងតាណាយើងស្គាល់ទឹកដីគេប៉ុណ្ណាតម្រាក់តម្រងគ្នាទៅវិញទៅមកបាទបាទអញ្ចឹងវាមានសារៈសំខាន់ណាការបោះជាប់នេះបាទការជាប់ទៅខាងឡើងក៏ដូចគ្នាចឹងបងប្អូនបាទពាក់ព័ន្ធនឹងការវិនិយោគយើងក្រៅតែពីការតភ្ជាប់នេះនៅក្នុងខេត្តរតនគិរីនេះបើមានការវិនិយោគពីបរទេសមានការលើកទឹកចិត្តអីយ៉ាងម៉េចអាចថាវាមានលក្ខណៈពិសេសពីតំបន់ផ្សេងព្រោះរាជរដ្ឋាភិបាលយើងមានហើយគោលការណ៍លើកទឹកចិត្តដើម្បីទាក់ទាញការវិនិយោគនោះគឺយើងមានក្របខ័ណ្ឌទូទាំងប្រទេសហើយប៉ុន្តែសម្រាប់តាមរយៈ CLV នេះវាមានអាចមានអីពិសេសជាងគេព្រោះយើងឆ្ងាយខេត្តរតនគិរីអញ្ចឹងបើចង់ឲ្យគេមកវិនិយោគត្រូវមានស្អីដែលជាចំណុចអាចលើកគេបន្តិចបាទតែប៉ុន្តែក្នុងគោលការណ៍ CLV នេះចាត់ទុកដោយតំបន់សេដ្ឋកិច្ចពិសេសអញ្ចឹងបាទដោយតំបន់ពិសេសអញ្ចឹងបងប្អូនអញ្ចឹងទីនៅក្នុងនេះការកម្ចីលុយរបស់ដែលក្រុមហ៊ុននីមួយៗដែលមកទីនេះណាបាទអញ្ចឹងវាមានគេហៅថាការបន្ធូរបន្ថយអីយ៉ាងម៉េចអីការប្រាក់អីគេនោះគេមានរបស់គេបាទបាទព្រោះនៅក្នុងកិច្ចប្រជុំ CLV ទាំងអស់នេះគឺគេឲ្យមានការបន្ធូរបន្ថយតំបន់នេះដោយតំបន់សេដ្ឋកិច្ចពិសេសអញ្ចឹងបាទបាទការពន្ធអីក៏ដោយចរាចរណ៍អីយ៉ាងម៉េចងាយស្រួលអីយ៉ាងម៉េចអានេះបាទនិយាយរួមទាំង3ប្រទេសហ្នឹងគឺតែចែកគ្នារឿងហ្នឹងបាទបាទបាទមានការអនុគ្រោះខ្ពស់ដែរបាទបាទបាទហើយដើម្បីឲ្យមានការវិនិយោគមកទីនេះឲ្យបានច្រើនបាទបាទបាទតាមរយៈការស្រមួលបែបនេះមានការលើកទឹកចិត្តបែបនេះយ៉ាងម៉េចដែរ25ឆ្នាំហ្នឹងរតនគិរីហ្នឹងតាក់ទាញការវិនិយោគបានយ៉ាងម៉េចបានពីវៀតណាមហ្នឹងយ៉ាងម៉េចពីខាងក្រៅមកផ្សេងៗអីហ្នឹងបែបម៉េចដែរព្រោះថាការវិនិយោគនេះសំខាន់ប្រទេសណាជាតិសាសន៍ណាក៏ដោយចង់ឲ្យរុងរឿងរីកចម្រើនបើមិនមានការវិនិយោគហ្នឹងទេច្បាស់ជាពិបាករឿងបានអភិវឌ្ឍសេដ្ឋកិច្ចជាតិខេត្តរឿងមួយវាសំខាន់រឿងវិជាពលរដ្ឋកាន់តែកើនត្រូវការការងារធ្វើតើអត់មានការវិនិយោគច្បាស់ជាអត់មានការងារធ្វើអញ្ចឹងបានការវិនិយោគនឹងវិវត្តអីបែបម៉េចដែរដល់ខ្ញុំសូមជម្រាបថាបាទដោយសារយើងនិយាយមិញយើងដាច់ចុះដាច់ឡើងដែរណាបាទវិនិយោគទៅលើផ្នែកកសិកម្មសាកម្មយើងមាន27ក្រុមហ៊ុនក្នុងនោះពិតមែនហើយថាវាមាន13ក្រុមហ៊ុនវិនិយោគវាមាន10ក្រុមហ៊ុនធំធំរបស់ខ្មែរបាទវាមាន3ក្រុមហ៊ុនរបស់ចិនវាមាន1ក្រុមហ៊ុនរបស់ឥណ្ឌា
ឬក៏ផ្នែកកសិឧស្សាហកម្មបាទភាគច្រើនអីធ្វើអីដែរកសិឧស្សាហកម្មនេះទៅលើកស៊ូបាទបាទទៅលើជើងបោកទៅលើការចិញ្ចឹមសត្វបាទបាទនិងផលិតផលផ្សេងផ្សេងទៀតជាផ្លែឈើបាទពាក់ព័ន្ធផ្លែឈើបាទបាទហើយនិយាយរួមដោយសារបរិយាកាសនឹងហើយដែលធ្វើឲ្យប្រជាពលរដ្ឋរបស់យើងមានទីផ្សារបាទអញ្ចឹងទីគាត់ដាំដំឡូងស្វាយចន្ទីស្វាយចន្ទីយើង60,000 ហិកតាជាងបាទបាទ60,000ហិកតាចូលដូចជាកៅស៊ូអីវិញកៅស៊ូចូល70,000ហិកតាជាងហើយអូ70,000ហិកតាជាងហើយបងបាទនៅខារណាករីគឺពីរនឹងលេចធ្លោច្រើនជាងគេមែនតើបាទបាទដែលសម្រាប់សម្ដេចលោកវាផ្សាយតែកម្ពុជាយើងនៅយកលេខ1ក៏ផ្នែកក្របស្វាយចន្ទីបាទអញ្ចឹងគាត់យើងខ្ញុំនេះ60,000ជាងទៅហើយបាទបាទ60,000ជាងហិកតាបាទតែមានសារៈសំខាន់ណាស់ព្រោះតែនៅវាមានដំឡូងវាជាង20,000ហិកតាបាទវាពិតប្រាកដហើយយើងកាក់ស្កាប់វាមានស្រែមានអីទៅតទៀតស្រែជាង20,000ហិកតាអីទៀតបាទបាទនេះជាការតាក់ទាញវិទ្យុហើយឥឡូវយើងមើលទៅវិស័យរ៉ែស័យរ៉ែយើងមានរ៉ែថ្មអាបាទរ៉ែថ្មអានេះវាមានក្រុមហ៊ុនចិនវាមានក្រុមហ៊ុនថ្មខ្មែរបាទបាទរ៉ែខ្សាច់រ៉ែថ្មសំណង់ក្រុមហ៊ុនខ្មែរបាទហើយផ្នែកខាងរ៉ែគេហៅថារ៉ែលោហៈរ៉ែលោហៈយើងមានស្វីសបាទយើងមានកាណាដាបាទបាទយើងមានឥណ្ឌាយើងមានសិង្ហបុរីបាទបាទយើងមានសិង្ហបុរីអីផងដែរបាទវាសិតរបស់ច្រកឲ្យចូលទាំងអស់បាទបាទហើយយើងនឹងទទួលស្វាគមន៍អ្នកវិនិយោគបាទតែទៀតផងដែរបាទអញ្ចឹងមានន័យថាទោះបីមានក្របខ័ណ្ឌ CLV ប៉ុន្តែមិនមែនយើងឲ្យទៅវៀតណាមមកវិនិយោគទេមានជនបរទេសផ្សេងផ្សេងក៏គាត់មកវិនិយោគនេះហើយតាមរយៈកិច្ចសហប្រតិបត្តិការយើងដែលមានការដឹកទំនិញអីអាចចូលទៅវៀតណាមបានហ្នឹងអញ្ចឹងក៏ជាការជួយលើកទឹកចិត្តអ្នកវិនិយោគប្រទេសផ្សេងផ្សេងឲ្យគេមកចាប់អារម្មណ៍វិនិយោគនៅខេត្តរតនគិរីនេះដែរអញ្ចឹងបើវាធៀបពី99មកប្រហែលជាអត់ទាន់មានក្រុមហ៊ុនវិនិយោគនៅនេះទេមកឥឡូវរាប់ត្រុសមិញដូចជាចូល20 30ក្រុមហ៊ុនឯណោះនេះជាការបើកច្រកដោយសារ CLV ហ្នឹងបាទវាជាការបើកច្រកដែលមានសារៈសំខាន់ផុតបងប្អូនបាទបាទបងប្អូនដែលជឿទុកចិត្តលោកសាវ៉ាបាទតាមរយៈកម្រងទាំងអស់ហ្នឹងផ្ដល់ការងារជូនប្រជាពលរដ្ឋបានរង្វង់ប្រហែលជាប្រមាណបើនិយាយពីកម្មកផ្លែយើងជាង10,000បាទជាង10,000កម្មកអញ្ចឹងណាចាំមកពីខេត្តយើងខាងកម្មកប្រមដែរបាទបាទតើតងរឿងខាងក្រុមហ៊ុននីមួយៗអត់មានកម្មកតវៀតណាមទេបងប្អូនណាបាទកន្លែងនេះខ្ញុំចង់បញ្ជាក់ដែរបាទតែមានអ្នកបច្ចេកទេសបាទហើយនឹងអ្នកការិយាល័យបាទអានឹងមានបាទក្រុមហ៊ុនទូចទៅវាមានត្រឹម4ដល់10អ្នកក្រុមហ៊ុនធំមាន10 20អ្នកបាទបាទហើយអ្នកបច្ចេកទេសនេះក៏គេអត់ចង់នៅយើងដែរព្រោះតើការគេនៅគេត្រូវស៊ីប្រាក់ខែខ្ពស់បាទហើយយ៉ាងទៀតក្រុមហ៊ុនត្រូវបង់ចូលពន្ធចូលធានការរត់បាទបាទបើអញ្ចឹងគេអត់ចង់ទេអានឹងនោះគេហៅស្អីហត្ថពលកម្មបរទេសនោះបាទបាទគេអត់ចង់ដែរបងប្អូនហើយក្រុមហ៊ុននីមួយៗគេសន្យាថាឲ្យតែខ្មែរយើងចេះខ្មែរយើងចេះគឺកញ្ចែងហ្នឹងឥឡូវនេះ TVET យើងបណ្ដោះបណ្ដាលក្មួយក្មួយជាង60នាក់ចេះជាង60នាក់ហ្នឹងក្រុមហ៊ុនគេឲ្យទៅបណ្ដោះបណ្ដាលដែលគាត់ត្រូវទៅ training ហ្នឹងណាបាទបាទត្រូវនៅតាមក្រុមហ៊ុនគេនោះហើយពេលរៀនចប់គឺគេឲ្យនៅទីនោះតែម្ដងបាទបាទជំនួសឲ្យកម្មកឲ្យជំនួសឲ្យនៅអ្នកបច្ចេកទេសរបស់គេបាទបាទនេះមានអីទៅនេះបងប្អូនយើងគ្រប់ស្វាប់ទាំងអស់គ្នាដែរអញ្ចឹងពាក្យដែលគេសង្ស័យឬក៏ពាក្យដែលគេលើកឡើងថាតាមក្រុមហ៊ុនវិនិយោគដោយវៀតណាមមួយចំនួនដាក់សតកម្មកវៀតណាមឲ្យជាការបង្កនៅហានិភ័យនាំឲ្យយើងបាត់បង់ទឹកដីអីហ្នឹងអត់ត្រូវទេអត់មានអត់ត្រូវទេបាទបាទហើយខ្ញុំចង់ញិចនៅចំណុចនេះដែរដើម្បីជាការបង្ហាញឲ្យឃើញអំពីយុទ្ធសាស្ត្រ
នៃការកឹតគូរបស់រាជរដ្ឋាភិបាលដែរយើងឃើញថារាល់ក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចហ្នឹងក្រុមហ៊ុនដែលមកវិនិយោគលើដីសម្បត្តិសេដ្ឋកិច្ចខ្ញុំឃើញថាមានការរៀបចំដាក់ឆ្ងាយឆ្ងាយពីព្រំដែនណាអាចដល់20គីឡូជារួមទៅដូចជាបើតាមនេះដូចជាជាង20គីឡូអីឡើងក៏បានដាក់ក្រុមហ៊ុននឹងឲ្យវិនិយោគនៅតំបន់ហ្នឹងនេះអាចជាយុទ្ធសាស្ត្រមួយដែលជាការកឹតគូមួយរបស់រាជរដ្ឋាភិបាលថាកុំឲ្យថាធ្វើនៅព្រំដែននេះទៅវាខ្លាចមានបញ្ហាអីចឹងជាកុំឲ្យវាល្អកកចិត្តយូរមកដាក់កដាលកដាលឆ្ងាយឆ្ងាយតែម្ដងនេះជាយុទ្ធសាស្ត្រមួយដែរទេអីដល់ត្រឹមត្រូវបាទក្រុមហ៊ុនទាំងអស់ចងាយពីព្រំដែនមកអត់តែជាង30គីឡូទេបងប្អូនបាទ30គីឡូ50គីឡូ60គីឡូបាទអត់មានជាប់ព្រំដែនទេបងប្អូនបាទហើយការធ្វើចរាចរណ៍មិនមែនចេះយើងធ្វើចរាចរណ៍តាមខុសពីច្រកអន្តរជាតិអូយ៉ាដៅគឺធ្វើអត់បានទេបាទបាននេះថាបាននេះថារំលោភជាប់ហើយបាទអញ្ចឹងប្រទេសជឿទៅសងខាងទាំងជាខាងយើងទៅខាងទៅតាមប្រខាំងឡើងយើងប្រយុទ្ធប្រឆាំងទាំងការឆ្លងដែនបាទបាទក្នុងការឆ្លងដែនបងប្អូនបាទនេះដែលសំខាន់បំផុតដែលយើងសហការគ្នាបាទខាងវៀតណាមគេដើរដែលគេហៅដើររងហ្នឹងណាដើរល្បាតហ្នឹងណាតាមព្រំដែនខាងដីគេបាទតាមល្បាតខាងដីយើងបាទហើយមិនមានបទល្មើសឆ្លងដែនទេបាទបាទបើឃើញយើងក៏ចាប់ខាងវៀតណាមក៏ចាប់ក៏ចាប់ដែរបាទនេះហើយដែលខ្ញុំចង់និយាយថាជាការប្រថាប់ត្រាគេទទួលស្គាល់ព្រំដែនការពារព្រំដែនយើងទៅវិញទេបាទហើយក៏លោកមកសម្ដែងលោកឲ្យបង្កើតឲ្យមានភូមិដល់ដែរសម្រាប់កងកម្លាំងរបស់យើងនៅតាមព្រំដែនហ្នឹងបាទហ្នឹងជាយុទ្ធសាស្ត្រហើយបាទយើងមានកន្លែងមួយចំនួនខ្ញុំបានចុះហត្ថលេខាហើយដើម្បីស្នើសុំរាជរដ្ឋាភិបាលនោះដើម្បីបង្កើតជាភូមិបាទភូមិហ្នឹងបានន័យថាសម្រាប់បងប្អូនកងកម្លាំងបដិវត្តន៍កុំឲ្យគាត់ពិបាកធ្វើដំណើរមកទីប្រជុំជនមកអីអញ្ចឹងគាត់ឯនោះគាត់មានដីផ្ទះគាត់គាត់មានដីចម្ការរបស់គាត់ហើយយើងជំរុញហេដ្ឋារចនាសម្ព័ន្ធបាទបាទផ្លូវទឹកបាទបាទផ្លូវទឹកពេទ្យអីទាំងអស់នេះបាទឲ្យមាននៅភាគនៅព្រំដែនបាទបាទអរលោកស្រីនេះជាយុទ្ធសាស្ត្រក្នុងកិច្ចការពារទឹកដីរបស់យើងបាទហើយចេះឥឡូវបងប្អូនអញ្ជើញមកចុះអញ្ជើញមកយកខ្ញុំនាំទៅជួបទៅមើលឥឡូវបងប្អូនចង់មើលហើយចង់មើលច្រកទ្វារអញ្ជើញទៅមើលចង់មើលការចេញចូលរបស់មនុស្សបងប្អូនសង្កេតមើលតើចេញចូលនោះវាសេរីឬក៏ត្រូវការមានបាទបាទបាទហើយបងប្អូនទៅមើលព្រំដែនទៅតើព្រំដែនពិតប្រាកដឬក៏យ៉ាងម៉េចបាទបាទបងប្អូនព្រំដែននោះអត់បានដល់ធ្វើសួរកឡងជើងចូលមកទីនេះបាទហ្នឹងហើយអាយដាមបាទអរគុណអាយដាមសម្រាប់ការបញ្ជាក់ពីតលហិកោលើកតលហិកោឬក៏លើកអំពីគុណប្រយោជន៍មួយចំនួនកើតចេញពី CLVDTA នេះហើយជាការសំយោគចុងក្រោយរបស់អាយដាមខ្ញុំចង់ឲ្យអាយដាមជួយបញ្ជាក់ចុងក្រោយបើតាមអីដែលហេតុផលដែលអាយដាមបានលើកឡើង1 2អីអីរួមទាំងរឿងវិនិយោគអីអីគោលការណ៍នៃការដាក់កម្លាំងពលកម្មអីដើម្បីជំរះមន្ទិលបងប្អូនច្រើនហើយអញ្ចឹងឥឡូវសំយោគចុងក្រោយអញ្ចឹង CLV នេះជាពួរជ័យសម្រាប់ខេត្តរតនគិរីឬក៏ជាហានិភ័យសម្រាប់រតនគិរីថាធ្វើឲ្យទៅបាត់បង់មិនថ្ងៃនេះតែអាចទៅរាប់សិបឆ្នាំអីទៅមុខនោះវាអាចបាត់បង់ទេបាទសូមអញ្ជើញអាយដាមបាទបងប្អូនជំរុំជាតិអ្វីដែលខ្ញុំបានបញ្យល់នេះដូចជាការបញ្ជាក់បងប្អូនជំរុំជនរំជាតិឲ្យថាតាមមុនដែលយើងចូលក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណ CLVDTA ហើយនឹងក្រោយនៃការដែលយើងចូលនេះតើវាខុសគ្នាយ៉ាងណាខ្ញុំបានបញ្យល់ហើយដោយដូចសរាយសួរមិនទៅជាពោជ័យឬក៏បណ្ដាសាគឺជាពោជ័យបងប្អូនយើងសប្បាយរីករាយប្រជាពលរដ្ឋទាំងអស់លោកសប្បាយរីករាយសាទរនឹងអ្វីដែលគំនិតដូចតាមបទសម្ដេចតេជោដែលលោកចង់ឲ្យតំបន់ភូមិភាគឥសានដែលជាតំបន់ដាច់ស្រយាលនេះបាទ
ដែលជាតំបន់ដែលពីដើមមកយើងធ្លាប់តែលឺសូរយើងមិនដែលមកដល់នេះបាទសូម្បីតែខ្ញុំក៏ដែរបាទពីមុនពិបាកណាស់បាទខ្ញុំមិនដែលស្គាល់ថារតនគិរីយ៉ាងម៉េចទេបាទឥឡូវនេះបងប្អូនមើលនឹកឃើញព្រឹកមកដល់ល្ងាចបានគ្រប់ម៉ោងគ្រប់ពេលវេលាអញ្ចឹងសូមអញ្ជើញមកចុះអញ្ចឹងមានការអភិវឌ្ឍច្រើនណាស់បងប្អូនហើយអញ្ជើញបងប្អូនមើលដល់ផ្ទាល់ចុះបងប្អូនគិតថាមិនជឿមិនអីយ៉ាងម៉េចឥឡូវទៅចុះកាន់កាន់ណាស់មនុស្សចំណេញចេញចូលក៏ច្រើនដែរបងប្អូនអញ្ជើញមកចុះនេះបើបងប្អូនព្រួយបារម្ភពីរឿងថាបូរណភាពទឹកដីបាទបាទហើយបើបងគិតថាមិនសូវអាយវត្តឥឡូវអញ្ជើញមកចុះបាទអភិវឌ្ឍមិនអភិវឌ្ឍបងប្អូនជួយមកធ្វើមកឃើញនឹងព្រះបាទមកលេងសិនបាទមកលេងសិនមកបាទបងប្អូនជឿថាតើវាយ៉ាងម៉េចបាទហើយពជាពលរដ្ឋទាំងអស់អបអសាទរនៅផ្លែមរគុណយ៉ាងជ្រាលជ្រៅទីទីបំផុតដល់ថ្នាក់ដឹកនាំដល់សម្ដេចលេខជោដែលជាវីរៈបរិសុទ្ធរបស់យើងដែលលោកមានកំណត់ដូចផ្ដាមតាំងពីឆ្នាំ1999មកបាទហើយមានអានេះដោយសារតែកំណត់របស់លោកនឹងហើយដែលធ្វើឲ្យខេត្តរបស់យើងក្នុងចំណោមខេត្ត9មានការអភិវឌ្ឍហើយលែងជាតំបន់ដាច់ស្រយាលទៀតហើយបាទបាទគឺជាតបភ្ជាប់គ្នាជាមួយនឹងខេត្តក្រមព្រមទៀតបាទឥឡូវនេះដូចខ្ញុំបានទៅប្រជុំបានខ្ញុំទៅយប់បានទៅយប់មកយប់ក៏បានដែរបាទអញ្ចឹងនេះហើយជាសមិទ្ធផលនេះហើយជាការសាទររបស់ប្រជាពលរដ្ឋរបស់យើងបាទសូមគោរពអរគុណច្រើនឯកឧត្តមដែលបានផ្ដល់ពេលវេលាដ៏មានតម្លៃដើម្បីបានបញ្ជាក់នៅរឿងរ៉ាវមួយចំនួនពាក់ព័ន្ធនឹងខេត្តរតនគិរីពាក់ព័ន្ធទៅនឹង CLVDTA នេះហើយសង្ឃឹមថាតាមរយៈការបកស្រាយរបស់ឯកឧត្តមឥឡូវនេះឃើញថារឿងស្ងប់ស្ងាត់ហើយជាពិសេសចេតនារបស់អ្នកដែលមានចេតនាទុច្ចរិតហ្នឹងក៏ត្រូវបានរំលាយចោលដោយកណ្ដាប់ដៃរបស់ថ្នាក់ដឹកនាំរបស់យើងជាពិសេសគឺសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតដែលជាប្រមុខដឹកនាំរាជរដ្ឋាភិបាលពេលបច្ចុប្បន្នអញ្ចឹងគឺថាបានកំចាត់កំចាយចោលនៅការពុនពងបំផ្លាញនៅសន្តិសុខស្ថិរភាពសង្គមដែលជាបំណងប្រាថ្នារបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសរបស់យើងផងដែលត្រូវការសេចក្តីស្ងប់សុខត្រូវការភាពសុខសប្បាយនឹងចឹងឥឡូវបានកំចាត់ចោលអញ្ចឹងសង្ឃឹមថាផ្ដើមចេញពីហេតុការណ៍មួយនេះទៅហើយផ្ដើមចេញពីការបញ្ជាក់របស់ឯកឧត្តមពេលនេះទៅសង្ឃឹមថាបងប្អូនយើងទៅថ្ងៃក្រោយមិនជ្រួលច្របល់មិនខ្លាយទៅជាឈ្នន់របស់អ្នកនយោបាយដែលមានចេតនាទុច្ចរិតញុះបង្កើតបញ្ហាយើងប្រមាណថ្ងៃនេះឃើញថាថ្នាក់ដឹកនាំជាតិយើងថ្នាក់ដឹកនាំខេត្តមានការងារច្រើនត្រូវរុញកិច្ចអភិវឌ្ឍជាតិតែមកត្រូវបានរំខានញាប់ញីអារម្មណ៍ដោយសារតែការអុចអាលនេះអញ្ចឹងយើងខាតពេលវេលាក្នុងរយៈពេលប្រមាណថ្ងៃចុងក្រោយនេះយើងខាតពេលវេលាមែនច្រើនមែនតើយើងត្រូវធ្វើរឿងអីផ្សេងផ្សេងតែមកត្រូវខាតបងនឹងរឿងដែលអុចអាលហ្នឹងអញ្ចឹងវាជាការរាំងស្ទះមួយដល់ដំណើរការអភិវឌ្ឍសង្គមយើងដែរអញ្ចឹងសង្ឃឹមថាបងប្អូនពីថ្ងៃនេះទៅនឹងមិនមានអារម្មណ៍រអើលតាមការញុះញង់របស់គេទៀតណានោះទេកិច្ចសម្ភារក៏ដូចជាការជជែករវាងខ្ញុំបាទជាមួយនឹងឯកឧត្តមញ៉ែមសំអឿនពាក់ព័ន្ធទៅនឹងកិច្ចអភិវឌ្ឍនៅខេត្តរតនគិរីក្រោមកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោន CLVDTA ឈានដល់ទីបញ្ចប់ខ្ញុំបាទនឹងឯកឧត្តមសូមគោរពអរគុណនិងសូមគោរពលា